ស្រីទៅមកទាំងអស់គ្នានេះគឺម៉ូតូ016ដែលយកមកផ្លាស់ដូរសំណុំខ្សែភ្លើងបាទទាំងកណាត់ក្រោយនិងកណាត់មុខដោយសារតែម៉ូតូរបស់គាត់ហ្នឹងឆ្លងភ្លើងបាទឆ្លងភ្លើងឆេះដូចអស់ហើយបាទនេះយកស្ដែងណាបាទអញ្ចឹងវាឆ្លងឆេះតាំងពីលើហ្នឹងរហូតដល់ក្រោមអញ្ចឹងបើសិនជាការតយើងតបានតែវាប្រើវាអត់មានសុវត្ថិភាពអញ្ចឹងណាថ្ងៃក្រោយវាអាចឆេះទៀតអញ្ចឹងយើងណែនាំឲ្យគាត់ហ្នឹងដូរឈុតសំណុំខ្សែភ្លើងថ្មីបាទហើយនេះគឺសំណុំខ្សែកុងទ័រមួយឈុតបាទហើយនឹងនេះបាទសំណុំខ្សែភ្លើងរបស់ trim មួយឈុតរបស់វាបាទអញ្ចឹងដូរទាំងកណាត់ក្រោយនិងកណាត់មុខតែម្ដងអ្នកអស់គ្នាបាទតោះឥឡូវយើងទស្សនាការផ្លាស់ប្ដូរទាំងអស់គ្នាបាទឥឡូវយើងកំពុងតែចាប់ដើមដោះហើយ